Chẳng hay ngày nắng dân nâng dậy tại tôi một tí cam proma sạch cam proma. Yeah, so if you want to know, I'm not sure they can see or not. If you want to know what a hedgehog is, this is a hedgehog. Yeah. Nè quạt vào hàng đó á, chứ nè đó nè khơi nhá. Khơi nhá. I hope you can see. Yeah, they can see, right? Yeah, can see. Nè sạch nè, nắng à nắng mai với hai cam proma thế. Yeah, and this concept is the concept as I mentioned earlier from the book Good to Great. The author of the book is Jim Collins. Chẳng concept nắng cứ chia concept môi đại nơi không tập hơi Good to Great cái ban này vậy á, hay nè đại nippon tập hơi Good to Great nắng cứ chia lục Jim Collins. So what this author said, and by the way, if you do not know about this book, this is one of the best sellers. And it's a very well-known book. So what the author said in this hedgehog concept is that when you compare a hedgehog to a fox, yeah. Chẳng đôi để có ban vậy mình chẳng cứ chẳng bên đây tha nơi cái nông cần sập bò sập hứ nơi cái nông sập hứ go to great nắng quạt ban này pôn tẹt một bị sạch cam proma nâng chấn can vậy dương nâng lược làm mòn vậy nó cứ dương nâng lược do ca priệp thiếp cho mũi nâng sạch cam proma cho mũi nâng sạch cành trồn sạch fox cành trồn. Fox is F-O-X. Cha cành trồn do mòn vậy. Yes, I confused with the. I forgot. Ania. Yeah, fox. Yes, I confused with another type of that. Okay, comparing a hedgehog to a fox. A fox is a very good hunter. They are not really strong, but they are very intelligent. And then they are very good hunter as well because they are so intelligent and they are a little bit cunning. they know how to plan their way. And then usually how they catch their prey is that by manipulating and by attacking. This is the hedgehog. No, the fox. The fox. Chẳng ca priệp thiệp ngày nay dân năng lực vô mau thì vậy chạy tôi một tí đôi này trong ban vậy một năng mạnh chân á chẳng cứ ca priệp thiệp rồi viên sạch cam proma cho mình năng sạch cần trốn đôi nhà đó này bạn đang xếp với ở vậy để quạt bỏ sài bánh cứ sạch cần trốn cứ chia sạch môi đài quạt bên đây tha mình phiệp sạch với hay ca proma chùm này rồi bỏ quạt nó cứ bên đây tha quạt miên vị thị dương đăng đại thằng kia đang xếp với cảnh trốn cứ mưa tới rụt lên hàng khẽ cứ chỉ đội diện slow nè bàn tay vì miền phiệp sạt với hai miền chùm điện trong ca chắp sạt chùm này thôi chị hà nó cứ từ tam bài phai bài vị thi rồi bỏ sạt năng xây cái này nó cứ cái quạt chơi riết trong phai này ca trong ca chắp dân cái miền vị thi bọc kề trong ca chắp sạt đầu tây vô mà thôi chị chùm này. Cheer tree, is that how to cheer I don't know how to say chia chuối. Chia chuối. Nhưng ăn thử ở đấy. I receive a lot of love and energy from him, from you, chia chuối. Thank you. Chẳng quạt tha bông chia chuối quạt tụi ban ở rộng ở bên này tha cái đây sẽ lắng hay năng energy vì bọn ai lắng chờ nó. Thank you so much. Feeling your love and energy. Cái tụi ban ở rộng tha cái đây sẽ lắng năng energy nè. And today's lesson about the hedgehog concept is actually a very great lesson too. So if you're watching right now and you know that someone who is affected by the COVID, and then they would like to take this opportunity to do something positive, to do something enrichment, to enrich their life, can you share this broadcast with them so that they are watching with us and growing with us together as well? Chẳng ngày ní đôi đại dân ban này dạy bệnh mình chẳng cứ con nâng chay rồng lệ mê riêng tệ tông cho mùi nâng sạch cam proma chẳng ngày ní bởi sân chiến nẹ tặng ọc nia ban cầm phong cả mưa lai ní hay phụ ấy nẹ tặng ọc nia dẹp ấy tham về thi xa rồi có mê riêng để tệ tông cho mùi nâng concept rồi bó sạch cam proma nâng cứ viên lọ chẳng bởi sân chiến nẹ tặng ọc nia chuộc
ដឹងថាស្គាល់គ្នាយើងណាម្នាក់ដូចដែលយើងដែរកំឡុងពេលស្ថានភាពកូវីដអញ្ចឹងគឺយើងជួបមានន័យថាទទួលរងអត្ថប្រយោជន៍ច្រើនហើយបើសិនជាមេរៀនហ្នឹងអ្នកទាំងអស់គ្នាចង់ចែករំលែកទៅឲ្យពួកគាត់ដែរដូចយើងអញ្ចឹងគឺសូមចែករំលែកមេរៀននេះទៅដល់ពួកគាត់ដែលនៅជុំវិញខ្លួនយើងទាំងអស់គ្នាឲ្យគាត់បានរៀននិងទទួលបានចំណេះដឹងដូចយើងដែរណាចា៎ Yeah, and also if you have been watching, joining us from the beginning of our program until now, we have shared an excellent story about the giant pumpkin where, you know, sometimes people are afraid to share good things or positive things because a lot of people have the fear that the other people would become better than you, but actually the giant concept proved that it is wrong. It is only when you cultivate more positivity around you, and then this is how then it won't affect your own greatness, but at the same time the people around you, if they are positive, and then for you to even push yourself to go higher. So be a giant pumpkin farmer and then spread more positivity. ចាអញ្ចឹងមានន័យថាចំពោះបងប្អូនណាដែលគាត់ដូចជាមិនតន់បានមើលយើងតាំងពីដើមឬក៏មានបងមួយចំនួនដែលគាត់ធ្លាប់បានមើលការ live របស់យើងតាំងពីដើមមកហ្នឹងគឺយើងបានចែករំលែកមេរៀនល្អៗជាច្រើនដូចជាមេរៀនមួយក្នុងចំណោមមេរៀនល្អនោះគឺដូចជារឿងល្ពៅយក្សចាអញ្ចឹងរឿងល្ពៅយក្សគឺជារឿងដែលល្អបំផុតហ្មងគឺ excellent ហ្មងណាដែលយើងចែករំលែកទៅកាន់បងទាំងអស់គ្នាអញ្ចឹងក្នុងកំឡុងពេលនេះគឺបងអាចរៀនពីស្ថានភាពហ្នឹងបានគឺមានន័យថាយើងចូលធ្វើខ្លួនយើងដូចជាល្ពៅយក្សចូលកុំខ្លាចអ្នកមានន័យថាជាធម្មតាមនុស្សយើងតែងតែមានការភ័យខ្លាចក្នុងការចែករំលែកអ្វីដែលថ្មីឬក៏អ្វីដែល positive ដែលវិជ្ជមានទៅកាន់មនុស្សជុំវិញខ្លួនប៉ុន្តែមិនបាច់បារម្ភទេចូលអ្នកធ្វើខ្លួនដូចជាល្ពៅយក្សមួយនោះចូលមានន័យថាចែករំលែកកុំខ្លាចក្នុងការចែករំលែក positive ចែករំលែកនៅ good energy ឬក៏ចែករំលែកនៅចំណេះដឹងថ្មីនៅរឿងអីដែលល្អជាច្រើនដើម្បីឲ្យពួកគាត់បានរៀនដូចដែលយើងបានរៀនដែរនៅក្នុងស្ថានភាពនេះដោយដែលយើងបានរៀនផងដែរអញ្ចឹងមានន័យថាចែករំលែកនៅអ្វីដែលយើងបានរៀនទៅកាន់ឲ្យពួកគាត់បានរៀនដែរណាចា Yeah, so back to our lesson here today about the Hedgehog concept as opposed to fox. So what Mr. Jim Collins says in his book is that to be great. All right, many people thought that when you are being manipulative or you can cheat your way to winning people, and that is great. But actually, to Jim Collins, and I agree with Jim Collins, is that to be a great person, it doesn't need to be coming from that manipulative nature or the part where you cheat other people to win, but instead how you can cultivate the good values of a hedgehog. ចាអញ្ចឹងគឺមានន័យថានៅក្នុងមេរៀនដែលយើងនឹងចែករំលែកនេះគឺតកតងអំពីសត្វកម្មប្រមាជាមួយនឹងសត្វកាញ់ជ្រងចាអញ្ចឹងនៅក្នុងសិភៅរបស់លោក Jim Collins គឺ Good to Great ហ្នឹងគឺគាត់បាននិយាយនៅក្នុងសិភៅហ្នឹងហើយគាត់លោកគ្រូផ្ទាល់ក៏គាត់យល់ស្របជាមួយនឹងគំនិតរបស់លោកផងដែរមានន័យថាក្នុងនាមយើងដើម្បីធ្វើខ្លួនជាមនុស្សល្អម្នាក់យើងអត់ចាំបាច់មានន័យថាប្រើគេហៅថានិយាយងាយយល់ទៅអត់ចាំបាច់ទាញអ្នកដតីឲ្យឃើញអន់ជាងខ្លួនអត់ចាំបាច់ធ្វើឲ្យអ្នកដតីមិនល្អដើម្បីឲ្យយើងឃើញរូបភាពមួយដែលល្អឯងអញ្ចឹងឬក៏អត់ចាំបាច់ធ្វើល្អដើម្បីរំពឹងទុកអីមួយមកវិញឯងអាអស់ហ្នឹងអាទាំងអស់ហ្នឹងអញ្ចឹងមានន័យថាយើងអត់ចាំបាច់ធ្វើបែបហ្នឹងដើម្បីឲ្យយើងខ្លាយទៅជាមនុស្សមួយដែលល្អប្រសើរព្រោះអីវាមានវិធីសាស្ត្រច្រើនទៀតក្នុងការដើម្បីឲ្យយើងពង្រឹងខ្លួនឯងទៅជាមនុស្សមួយដែលឡើងមួយកម្រិតទៀតហើយយើងនឹងខ្លាយទៅជាមនុស្សម្នាក់ដែលល្អប្រសើរជាងនេះផងដែរ Alright, so what the hedgehog concept is summarized as, I hope you can see from the screen here. Okay. នេះគឺជា concept គឺជាមានន័យថាជា concept របស់សត្វកម្មប្រមាណា Okay, anyway, it says that in the hedgehog concept, it usually let you access to
first what you are passionate about and when what you are good about អញ្ចឹងនៅក្នុង concept របស់កម្មប្រមាណហ្នឹងគឺគេនិយាយទៅលើមានន័យថាគឺអាសេះគឺមានន័យថាការភ្ជាប់គ្នារវាងចំណុចអ្វីដែលយើងពូកែនិងចំណុចអ្វីដែលយើងមានគេហៅថាស្រឡាញ់មានន័យថាចំណង់ចំណូលចិត្តអ្វីដែលយើងស្រឡាញ់ហើយនិងអ្វីដែលយើងពូកែខ្លាំងបំផុត Yeah, and then greatness would come from building from your passion and from what you are doing good. ហើយអ្វីដែលល្អប្រសើរនោះគឺការបង្កើតតាមរយៈគឺជាការបង្កើតឡើងរវាងភាពចំណង់ចំណូលចិត្តរបស់យើងនិងភាពល្អប្រសើររបស់យើងមានន័យថាភាពអ្វីដែលយើងបានពូកែអញ្ចឹងណាអញ្ចឹងភាពពូកែនិងចំណង់ចំណូលចិត្តគឺយើងបូកចូលគ្នាទៅបង្កើតបានទៅជាយើងគឺជាមនុស្សម្នាក់ដែលល្អប្រសើរជាងមុនចា៎ Today I see some new names appear here. Kim Tim Van Dinar. Yeah. ចឹងថ្ងៃនេះគាត់ឃើញ Thank you for joining us. ចឹងថ្ងៃហ្នឹងគាត់ឃើញឈ្មោះថ្មីដែលមានន័យថាមានបងថ្មីដែលគាត់បានមក view របស់យើងដូចជាបង Kim ហើយនឹងបង Dina អញ្ចឹងអរគុណអញ្ចឹងយើង welcome. Yeah, help us to share this post and also help us to like the page. Thank you. អញ្ចឹងជួយចែករំលែកជួយចែករំលែកវីដេអូនេះទៅកាន់អ្នកដែលគ្រប់គ្នានៅជុំវិញខ្លួនហើយក៏ជួយចុច like page ផងដែរណាអរគុណបង Okay, so the Hedgehog Concept actually encourage us to first find out what we are good and what we are passionate about and to develop from there instead of using the manipulative way. And many people like to achieve something using shortcut, especially a lot of people would think that to work smart and then maybe a lot of the times it is from the first move that sometimes people would like to take the shortcut thinking that it is smarter that way, but without them knowing, because if you have a straight line and if you that is where lead to your success, the part that you want to achieve. But sometimes people thought that just by going a little bit sideways it is okay and thinking that it is smarter that way, but they are not aware that from just a little bit of diversion, but if you go further and further and further, this one will actually lead to the other direction already. ចាអញ្ចឹងគឺមានន័យថាការធ្វើខ្លួនដើម្បីឲ្យល្អប្រសើរហ្នឹងគឺដូចនេះខ្ញុំបានបកស្រាយមកអញ្ចឹងគឺលោកគ្រូបាននិយាយថាគឺការបូកបញ្ចូលគ្នារវាងអ្វីដែលយើងស្រឡាញ់និងអ្វីដែលយើងពូកែអញ្ចឹងមិនមែនជាការប្រើមធ្យោបាយផ្សេងឬក៏ប្រើវិធីសាស្ត្រដែលផ្លូវកាត់ណាដើម្បីឈានទៅរកចំណុចដែលយើងកំណត់ឬក៏ឈានទៅរកអ្វីដែលយើងបានដៅទុកនោះទេអញ្ចឹងអាហ្នឹងគឺគេមិនហៅថាធ្វើឲ្យខ្លួនឯងបានល្អប្រសើរនោះទេអញ្ចឹងគឺមានន័យថាដូចគាត់ឧទាហរណ៍មិញអញ្ចឹងមានន័យថាឥឡូវអានេះដូចជាបន្ទាត់ត្រង់មួយគឺឡើងមករកផ្លូវរកចំណុចគោលដៅរបស់យើងគឺចំណុចជោគជ័យរបស់យើងដែលយើងបានទុកហើយអញ្ចឹងហើយយើងគិតថាជ្រើសយកផ្លូវកាត់ហ្នឹងគឺវិធីដែលងាយស្រួលគឺវាអត់ជាបញ្ហាទេគឺវាល្អអីចឹងមកវាឆាប់ជោគជ័យអញ្ចឹងមនុស្សមួយចំនួនគាត់បានគិតប៉ុន្តែគាត់អត់បានដឹងទេថាវិធីផ្លូវកាត់នេះគឺប៉ះពាល់មែនតើគឺគ្រោះថ្នាក់មែនតើមានន័យថាដំបូងឡើយគឺគាត់អត់ទៅអាផ្លូវត្រង់ហ្នឹងឯងគាត់ថាគាត់យកផ្លូវកាត់អញ្ចឹងមានន័យថាមុនដំបូងគាត់ចេញតែបន្តិចទេអញ្ចឹងមើលទៅហាក់បីដូចជាវាអត់បញ្ហាជាមួយនឹងគម្លាតទេប៉ុន្តែនៅពេលដែលគាត់ទៅឆ្ងាយទៅវាកាន់តែខុសផ្លូវទៅវាមានន័យថាវាកាន់តែបែកផ្លូវទៅមែនតើណាអញ្ចឹងគឺវាធ្វើឲ្យយើងអត់សម្រេចនៅគោលដៅអ្វីដែលយើងបានធ្វើឬក៏យើងសម្រេចដែរមិនមែនអត់សម្រេចប៉ុន្តែយើងខ្លាចទៅជាមនុស្សម្នាក់មួយទៀតដែលអាចនិយាយថាជោគជ័យដោយមិនតាមផ្លូវដែលត្រឹមត្រូវដែលត្រង់ណាប្រើវិធីសាស្ត្រផ្សេងផ្លូវកាត់ឬក៏កេងចំណេញពីអ្នកដទៃឬក៏ទាញផលប្រយោជន៍ពីអ្នកដទៃអីចឹងមកនេះខ្ញុំឧទាហរណ៍ឲ្យកាន់តែយល់ចា៎ Alright, so this is also why a lot of people when they become someone who is worse and worse, that's because of the first time they commit something that is outside of their own integrity, outside of their own, and then they thought since they have done the first time, why not the second time, why not the third time, and then it becomes bigger and bigger. ចាអញ្ចឹងហើយជាមានន័យថាជាចំណុច diverse មែនតើនោះគឺមានន័យថា
កាលណាយើងប្រព្រឹត្តធ្វើអានឹងរហូតទៅគឺមានតែដំបូងឡើងគឺយើងចាប់ដើមធ្វើវាតូចទេប៉ុន្តែនៅពេលដែលយើងបន្តធ្វើបែបនេះយូរទៅវាកាន់តែសកម្មភាពហ្នឹងវាកាន់តែធំទៅអ្វីដែលយើងធ្វើទៅវាកាន់តែរីកទៅចា៎ So and also a lot of times, especially in business or in personal life or a lot of office politics, when someone wants to get the promotion or want to get a good impression from the boss and then start to say something bad about other people, this is also the fox, which is not the right way. A hedgehog always like they care for their own greatness, and then for whatever that they feel they are not good enough, they keep improving themselves. ចាអញ្ចឹងគឺមានន័យថាជាធម្មតាមិនថានៅក្នុងអង្គភាពណាមួយទេមិនថានៅកន្លែងធ្វើការឬក៏នៅក្នុង office ឬក៏ស្ថាប័នណាមួយទេជាធម្មតាឧទាហរណ៍ថាបុគ្គលិកឧទាហរណ៍ណាថាបុគ្គលិកគាត់ចង់បានឲ្យធ្វើអ្វីឲ្យមេគាត់សប្បាយចិត្តឬក៏ធ្វើអ្វីដើម្បី impress មេនឹងឲ្យឃើញថាគាត់ជាមនុស្សល្អអញ្ចេះល្អអញ្ចោះឬក៏គាត់ពូកែអញ្ចឹងមួយណាអញ្ចឹងជាធម្មតាក៏មនុស្សគឺតែងតែនិយាយមិនល្អជាមួយនឹងទៅកាន់អ្នកដទៃមានន័យថានិយាយមិនល្អពីអ្នកដទៃដើម្បីមើលឲ្យមើលខ្លួនយើងគឺជាមនុស្សល្អនេះហើយគឺគេហៅថាវិធីសាស្ត្ររបស់កញ្ជ្រោងអញ្ចឹងមានន័យថាសត្វកញ្ជ្រោងគឺគេធ្វើអញ្ចឹងស្អាតតែរូបទេណាប៉ុន្តែល្បិចកលច្រើនអញ្ចឹងគឺមានន័យថាបើសិនជាយើងធ្វើជាសត្វកញ្ជ្រោងកម្មប្រមាវិញគឺកម្មប្រមាគឺជាសត្វមួយដែលឆ្លាតវៃគឺមានន័យថាគឺអត់ប្រើវិធីសាស្ត្របែបហ្នឹងទេគឺតែងតែយកចិត្តទុកដាក់ឬក៏ care អំពីអ្នកដទៃផ្លូវចិត្តអ្នកដទៃឬក៏ខ្វល់និយាយចាភាសាខ្វល់មានន័យនិយាយចេះវិញស្រួលស្ដាប់ជាងមានន័យថាគាត់តែងតែខ្វល់ពីអ្នកដទៃគាត់អត់បំពេញគេឬក៏អត់និយាយអាក្រក់ពីគេដើម្បីធ្វើឲ្យអ្នកដទៃមកមើលខ្លួនថាខ្លួននឹងជាមនុស្សល្អប្រសើរនោះទេចា And it's really sad to see that in Cambodia the fox concept is used more often than the hedgehog. ហើយវាក៏ជាអ្វីមួយដែលគួរឲ្យមានអារម្មណ៍ថាសោកស្ដាយផងដែរវា sad មែនតើណាវាមានន័យថាជាធម្មតាយុទ្ធសាស្ត្ររបស់សត្វកញ្ជ្រោងហ្នឹងគឺត្រូវបានគេប្រើញឹកញាប់ប្រើច្រើនជាងវិធីសាស្ត្ររបស់សត្វកម្មប្រមា Yeah, for instance, recently I've read the news like certain companies when they launch a new product, the other company which is the competitor, and then launched when they saw that this product is selling well, trying to tap into the market and then start to kill the other company's business. So for me, I think this kind of concept is only killing each other, is not making the business grow. ចាហើយអ្វីដែលសំខាន់យើងនឹកឃើញបច្ចុប្បន្នមានន័យថាអ្វីដែលយើងឃើញបច្ចុប្បន្ននៅក្នុងទីផ្សាររបស់ប្រទេសយើងជាធម្មតាឧទាហរណ៍ថាមានក្រុមហ៊ុនមួយគាត់បានចេញនៃផលិតផលថ្មីមានន័យថាគាត់បាន launching នៅផលិតផលថ្មីអញ្ចឹងរបស់គាត់អូខេហើយគាត់ក៏បានលក់ដាច់គាត់ក៏បានគេស្គាល់អីច្រើនអញ្ចឹងមកប៉ុន្តែនៅដៃគូប្រកួតប្រជែងរបស់គាត់មួយទៀតមានន័យថាក្រុមហ៊ុនមួយទៀតដែលជាដៃគូប្រកួតប្រជែងរបស់គាត់ហ្នឹងឃើញការលក់របស់គាត់ល្អឃើញការលក់របស់គាត់ដាច់ sell good អីចឹងមកគាត់ក៏ចាប់ផ្ដើមធ្វើឡើងផលិតផលហ្នឹងចេញមកដែរមានន័យថាផលិតផលដូចគ្នាអញ្ចឹងណាអញ្ចឹងជាច្រើនគឺយើងធ្លាប់បានឃើញធ្វើអញ្ចឹងហើយអ្វីដែលសម្រាប់ការគិតរបស់ពួកយើងមានន័យថាការគិតរបស់លោកគ្រូគាត់ក៏និយាយថាគាត់ក៏អាចបញ្ជាក់បានថានេះគឺជាវិធីសាស្ត្រមួយដែលមើលទៅហាក់បីដូចជាសម្រាប់គ្នាច្រើនជាងធ្វើឲ្យមុខចំនួនឬក៏ business មួយគឺលូតលាស់គេហៅថា grow ទៅមុខហ្នឹងគឺវាច្រើនជាងបែបហ្នឹងចា And usually this kind of companies where they take this kind of action, they think that they are smart by doing that, but if they really investigate deeply and to see all the details, actually they are not, because when the market is being killed and the product name, the reliability of the product is reduced, actually it affects their own sales as well. And to me, this kind of move is called a lose-lose principle. ចាហើយគឺសកម្មភាពបែបនេះដែលគាត់ធ្វើឧទាហរណ៍ថាសកម្មភាពនេះដែលមានដែលថាមានគ្នាយើងបានធ្វើនៅពេលដែលគាត់ធ្វើចឹងទៅគឺមានន័យថា
វាមានន័យថាគាត់គិតដំបូងថាគាត់ធ្វើសកម្មភាពបែបហ្នឹងគឺគាត់មានភាពវៃឆ្លាតទេប៉ុន្តែនៅពេលដែលគាត់អត់បានមើលតែបើសិនជាគាត់មើលមានន័យថាការអង្កេតឲ្យវាជ្រៅស៊ីជម្រៅមើលទៅស៊ីជម្រៅជាងនឹងទៅទៀតនោះគឺមានន័យថាអត់ត្រឹមតែប៉ះពាល់ជាមួយដៃគូប្រកួតប្រជែងរបស់គាត់ទេគឺកាត់ប៉ះពាល់ជាមួយនឹងខ្លួនគាត់ផងដែរមូលហេតុអីគឺនៅពេលដែលគាត់ចាប់ផ្ដើមធ្វើបែបហ្នឹងទៅឈ្មោះផលិតផលត្រូវបានគេស្គាល់ច្រើនមានន័យថាផលិតផលហ្នឹងវាច្រើនជាងមុនគេបានស្គាល់ច្រើនទូលំទូលាយអញ្ចឹងក៏វាអាចប៉ះពាល់ទៅដល់ការលក់របស់គាត់ផងដែរចាអញ្ចឹងការលក់របស់គាត់ខ្លួនឯងហ្នឹងក៏ថយចុះដែរអញ្ចឹងកាលណាមើលឲ្យជ្រៅទៅគឺវាអញ្ចឹងចាហើយសកម្មភាពបែបហ្នឹងគឺសម្រាប់ពួកយើងគឺគិតថាជាសកម្មភាពដែលចាញ់ lose ណា Yeah, because why is it a lose-lose? Because first, when you talk bad about that product or that kind of setup, that kind of industry, you are not bringing yourself higher, but you actually the negative things is already set on that product name or that industry as a whole. So it already set a negative seed on people's mind about that particular products or that kind of industry. ចាហេតុអីបានយើងនិយាយថាវាជាសកម្មភាពមួយដែលចាញ់ដោយសារតែកាលណាយើងធ្វើបែបហ្នឹងញឹកញាប់ទៅមានន័យថាគឺវាជាការមើលទៅធម្មតាអត់អីទេប៉ុន្តែនៅពីក្រោយហ្នឹងគឺយើងដូចជាបាន set negative thinking ទៅឲ្យអ្នកប្រើប្រាស់អញ្ចឹងមានន័យថាដរាបណាយើងនិយាយពីផលិតផលមួយទៀតឬក៏យើងធ្វើឲ្យផលិតផលមួយទៀតហ្នឹងប្រាប់ថាផលិតផលតាមពិតផលិតផលហ្នឹងដូចគ្នាប៉ុន្តែយើងនិយាយទៅឲ្យដៃគូប្រកួតប្រជែងរបស់យើងថាផលិតផលហ្នឹងអន់ផលិតផលហ្នឹងមិនល្អផលិតផលហ្នឹងអាក្រក់អញ្ចេះអញ្ចោះប៉ះពាល់អញ្ចេះអញ្ចោះប៉ុន្តែមើលទៅយើងហាក់បីដូចជាចង់លើកផលិតផលខ្លួនឯងថាល្អប៉ុន្តែតាមពិតជាក់ស្ដែងទៅអត់ទេគឺយើងបានតែផ្ទុយទៅវិញគឺយើងបានឲ្យអ្នកប្រើប្រាស់ឲ្យអ្នកគិតហ្នឹងគឺគិតថាផលិតផលឈ្មោះហ្នឹងគឺមានបញ្ហាអញ្ចេះអញ្ចោះអញ្ចឹងមានន័យថាយើងបាន set negative ការគិតអវិជ្ជមានទៅឲ្យគាត់ហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺប៉ះពាល់ទៅដល់កន្លែងដែលផលិតប៉ះពាល់ទៅដល់មានន័យថាស្ថាប័នដែលបង្កើតផលិតផលហ្នឹងទាំងមូលតែម្ដងថ្ងៃក្រោយទៅនៅពេលឧទាហរណ៍ថាបើមានបញ្ហាកាន់តែខ្លាំងទៅគ្រាន់តែអ្នកប្រើប្រាស់ឬក៏យើងជាអ្នកទិញធម្មតាហ្នឹងជាអតិថិជនធម្មតាគ្រាន់តែឮឈ្មោះហ្នឹងផលិតផលនេះគឺធ្លាប់មានប្រវត្តិអញ្ចេះអញ្ចឹងអ្នកខ្លះអត់ដែរនេះគាត់អាចអត់ហ៊ាននឹងការប្រើប្រាស់ដែរអញ្ចឹងមានន័យថាទោះគាត់ប្រើប្រាស់មិនប្រើប្រាស់ការគិត negative របស់គាត់នៅក្នុងហ្នឹងមានហើយចា Hi Divan Call. He said that I miss you. I miss you too. Didn't see you for a long time, Divan Call. អូខេអញ្ចឹងកូនសិស្សរបស់លោកគ្រូវិញណាគឺគាត់ធ្លាប់ជួបលោកគ្រូហើយគាត់ថានឹកលោកគ្រូអញ្ចឹងលោកគ្រូថានឹកដូចគ្នា Alright, so now guys, if you're in business or if you are working, I'm sure most of our people who are watching us right now, either you have work or you have a business, stop doing that. Alright, stop killing each other because the market is already not big and then during the COVID time is hard. Stop killing each other. ចាអញ្ចឹងគឺមានន័យថាមានមនុស្សជាច្រើនដែលកំពុងមើលមិនថាកូនសិស្សគាត់មិនថាមិនមែនកូនសិស្សគាត់ទេណាអញ្ចឹងមនុស្សជាច្រើនហើយអ្វីដែលសំខាន់ទៀតនោះមានមនុស្សជាច្រើនដែលកំពុងមើលនឹងគាត់គឺជាអ្នកដែលមានមុខជំនួញនៅក្នុងដៃឬក៏គាត់ជាអ្នកធ្វើការក៏ដោយចាអញ្ចឹងសូមរួមគ្នាបញ្ឈប់សកម្មភាពហ្នឹងណាយើងសូមឈប់ធ្វើសកម្មភាពបែបហ្នឹងគឺសកម្មភាពហ្នឹងគឺជាសកម្មភាពមួយដែលសម្លាប់គ្នាទៅមកទៅវិញទេចាអញ្ចឹងគឺយើងធ្វើនិយាយទៅគឺយើងធ្វើមិនក៏ដោយដើម្បីឲ្យខ្លួនយើងកាន់តែល្អប្រសើរជាងមុនកាន់តែឡើងខ្ពស់ជាងនឹងមួយកម្មប៉ុន្តែដោយកុំប្រើវិធីសាស្ត្របែបនេះអីកម្មវិធីសាស្ត្របែបនេះគឺអត់មានអីក្រៅពីស្លាប់គ្នាទៅមកទៅវិញទេវាមានតែយ៉ាប់ថែម Instead, during time like this, how you can make yourself great is that, or your company great is that, especially when time is hard. When time is hard, a lot of things can be done. Like for instance, for you to look more into your marketing strategies, to learn new techniques about marketing strategies, or to look into your own teamwork, how to build your teamwork, how to improve your leadership, about the system that you are running the company. There are so many things that you can do during time that is hard, that for you to, because when the economy is good, everyone is like rushing, and then a lot of the times you miss the opportunity to review
your company setup, your company operation, and then the marketing strategies and all of that. But when time is bad, this is where then you can access to those potential that you have before, that you have not accessed before. This is a time for you to look into all of these and how you can improve. ចាអញ្ចឹងគឺមានន័យថានិយាយងាយយល់ទៅនៅក្នុងស្ថានភាពបែបនេះស្ថានភាពកូវីដអញ្ចឹងណាគឺមានន័យថាពិតប្រាកដស្រាប់ហើយគឺយើងទាំងអស់គ្នាគឺទទួលរងឥទ្ធិពលនៃពេលវេលាដែលគេហៅថា hard time មួយហ្នឹង situation មួយហ្នឹងអញ្ចឹងអ្វីដែលយើងខ្លួនយើងអាចធ្វើឲ្យខ្លួនយើងកាន់តែល្អប្រសើរនៅពេលហ្នឹងគឺជាក់ស្ដែងគឺនៅស្ថានភាពដែលកំពុងតែយើងជួបប្រទេសឥឡូវហ្នឹងគេហៅថា hard time ហីអញ្ចឹងគឺសកម្មមានន័យថាស្ថានភាព hard time បែបហ្នឹងតើយើងគួរតែធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លួនយើងល្អប្រសើរនោះគឺគេហៅថា access គឺមានន័យថាការយើងត្រូវតែពង្រឹងឡើងវិញទៅលើផ្នែកគេយើងគួរតែរៀនបន្ថែមចំណេះជំនាញខ្លួនឯងទៅលើអីគេយើងអាចជាច្រើនមានជាច្រើនដូចជាផ្នែកស្រាវជ្រាវតាក់ទងអំពីនឹង marketing មានន័យថាផ្នែកទីផ្សារនៅបច្ចុប្បន្នហ្នឹងយើងចាត់តែគេត្រូវការអីខ្លះឬតើផ្នែកនៅក្នុងក្រុមហ៊ុនរបស់យើងឬក៏នៅកន្លែងធ្វើការរបស់យើងតើយើងគួរតែពង្រឹងផ្នែកទីផ្សារនិងរបៀបម៉េចតើយើងគួរតែរៀនបន្ថែមរបៀបម៉េចហើយមួយទៀតគឺយើងអាចរៀនបន្ថែមតាក់ទងអំពីការប្រព័ន្ធគ្រប់គ្រងនៅក្នុងក្រុមហ៊ុនរបស់យើងឬក៏គេហៅថា system ហ្នឹងតើយើងគួរតែរៀនបន្ថែមរបៀបម៉េចយើងគួរតែខែរបៀបម៉េចឬក៏យើងទៅគួរតែពង្រឹងរបៀបម៉េចមិនត្រឹមតែប៉ុណ្ណោះតាក់ទងជាមួយនឹងចំណេះជំនាញបន្ថែមទៀតដូចជាមិនថា leadership មិនថា management មិនថាខាងអីទេអញ្ចឹងគឺមានន័យថាជាពេលវេលាមួយដែលយើងគួរតែរៀនបន្ថែមចំណេះជំនាញខ្លួនឯងឬក៏មុននឹងជួបស្ថានភាពបែបនេះអ្វីគឺល្អប្រសើរអញ្ចឹងនៅពេលដែលជួបស្ថានភាពអញ្ចឹងគឺយើងអត់បានងាកមកមើលវិញទេគឺមានន័យថាវាប៉ះពាល់ទាំងអស់អញ្ចឹងចូលយកអ្វីដែលយើងធ្លាប់មានអ្វីដែលយើងធ្លាប់ពូកែអ្វីដែលយើងធ្លាប់ចេះធ្លាប់ធ្វើបានប្រើបានផលយើងយកមកធ្វើវាឡើងវិញឬក៏យើងបន្ថែមជំនាញខ្លួនឯងបន្ថែមចំណេះខ្លួនឯងឲ្យកាន់តែល្អប្រសើរឲ្យកាន់តែចេះខ្លាំងជាងមុនចាចឹងហើយក្នុងស្ថានភាពបែបនេះជាពេលវេលាដែលយើងអាចធ្វើឲ្យខ្លួនឯងល្អប្រសើរជាងមុនបានចា And also we need to know that how the economy pattern is that whenever it goes down, it won't go down forever. When it go down to a certain point, and then when the economy is ready to pick up again, then it will go up again. ចាអញ្ចឹងយើងទាំងអស់គ្នាគួរតែដឹងអញ្ចឹងមានអ្នកទាំងអស់មាននិយាយទៅចាមានន័យថាអ្នកទាំងអស់គ្នាគួរតែដឹងតាក់ទងអំពីបញ្ហាសេដ្ឋកិច្ចណានៅពេលដែលបញ្ហាសេដ្ឋកិច្ចនៅពេលដែលវាធ្លាក់ចុះអញ្ចឹងមានន័យថាវាមិនមែនមានន័យថាធ្លាក់ចុះរហូតទេអញ្ចឹងនៅពេលដែលវាធ្លាក់ចុះមកដល់ចំណុចណាមួយហើយគឺវានឹងអាចត្រឡប់ឡើងមកវិញបានអញ្ចឹងមានន័យថាសេដ្ឋកិច្ចរបស់យើងនឹងអាចឡើងទៅវិញអញ្ចឹងមិនមែនមានន័យថាសេដ្ឋកិច្ចធ្លាក់យើងនាំគ្នាតែវាយគ្នាឆ្លៀតឱកាសនឹងមើលទៅម្នាក់មើលឃើញឱកាសអញ្ចឹងអត់ខ្វល់ពីអ្នកដទៃសំខាន់ឲ្យតែយើងរស់ខ្លួនឯងណាមិនមែនអញ្ចឹងទេចា So when the time is bad, it doesn't help if you kill each other because everyone is facing that kind of challenges when time is hard. So when time is hard, the great people, what they would do is then to sharpen their tools, to take this opportunity to build a stronger team, to strengthen their system, and then to come up with new marketing campaign, new marketing strategies. So these are what great people and great company would do. ចាហើយនៅក្នុងស្ថានភាពដ៏ពិបាកបែបនេះអញ្ចឹងការសម្លាប់គ្នាទៅមកទៅវិញគឺមិនមែនជាវាមិនមែនជាពេលដែលសម្រាប់គ្នានិយាយទៅគឺមិនមែនជាសកម្មភាពមួយដែលត្រឹមត្រូវនោះទេអញ្ចឹងក្រុមហ៊ុនមួយដែលល្អឬក៏ក្នុងនាមយើងជាអ្នកដឹកនាំមួយដែលល្អចង់និយាយថាយើងចង់ធ្វើឲ្យខ្លួនយើងល្អប្រសើរនោះគឺឆ្លៀតពេលដែលកំឡុងពេលដ៏លំបាកអញ្ចឹងណាគេហៅថា hard time អញ្ចឹងមើលឃើញឱកាសបែបហ្នឹងទាញវាយកមកឲ្យប្រើប្រាស់ឲ្យត្រឹមត្រូវដូចជាអ្នកនរគ្នាអាចពង្រឹងផ្នែក marketing ផ្នែកគេហៅថាផ្នែកទីផ្សារបានតើយើងអាចពង្រឹងផ្នែកប្រព័ន្ធនៅខាងក្នុងអាចសម្លៀងកំបិតខ្លួនឯងសម្លៀងកំបិតហ្នឹងមានន័យថាបង្កើនចំណេះចំណដឹងធ្វើម៉េចធ្វើម៉េចឲ្យខ្លួនឯងកាន់តែខ្លាំងកាន់តែប្រសើរជាងមុនហើយពង្រឹងក្រុមការងារពង្រឹងប្រព័ន្ធគ្រប់គ្រងនៅក្នុងការងាររបស់យើងធ្វើម៉េចឲ្យល្អប្រសើរនៅពេលដែលពេលវេលាមកដល់នៅពេលដែលយើងខ្លាំងគ្រប់គ្រាន់ហើយគេហៅថាសម្លៀងកំបិតខ្លួនឯងហើយអញ្ចឹងនៅពេលដែលស្ថានភាពវារៀងល្អប្រសើរជាងបន្តិច
ពេលនោះហើយយើងយកមកប្រើប្រាស់ឲ្យវាត្រូវឲ្យវាល្អមានន័យថាយើងអត់ចាំបាច់ប្រើវិធីសាស្ត្របែបនោះការសម្រាប់គ្នានោះទេនេះហើយគឺជាអ្វីដែលមនុស្សដែលល្អប្រសើរនិងក្រុមហ៊ុនដែលល្អប្រសើរគេតែងតែធ្វើ And when you prepare yourself, you strengthen yourself, and then you strengthen your team as well. You improve the system when the economy is down. So then when the economy picked up, you would be one of those that is strongest and then would actually go up when the economy go up faster than other people. ចាអញ្ចឹងមានន័យថាបើសិនជាយើងយកពេលហ្នឹងមកសម្លៀងក្បិតខ្លួនឯងយកពេលហ្នឹងមកពង្រឹងខ្លួនឯងយកពេលហ្នឹងមកពង្រឹងក្រុមការងារ team work របស់ខ្លួនឯងហើយពេលនោះនៅពេលដែលស្ថានភាពសេដ្ឋកិច្ចយើងឡើងមកវិញមានន័យពេលថាស្ថានភាពសេដ្ឋកិច្ចវាល្អប្រសើរឡើងមកវិញពេលនោះហើយគឺយើងជាមនុស្សម្នាក់មួយក្នុងចំណោមអ្នកដែលលឿនគឺមានន័យថាមនុស្សទាំងអស់គ្នាបានធូរស្បើយហើយឆ្លងកាត់ពីពេលវេលាដ៏លំបាកហ្នឹងហើយប៉ុន្តែយើងគឺជាមនុស្សម្នាក់ដែលអាចគេហៅថា go further go faster មានន័យថាអាចឈានទៅមុខហើយលឿនហើយខ្លាំងជាងអ្នកដទៃទៀតព្រោះអីកំឡុងពេលហ្នឹងយើងឆ្លៀតឱកាសហ្នឹងសលៀងក្បិតហើយទៅដល់យើងកាប់យក Yeah, so if during this time you didn't learn new skill, you didn't strengthen your team, you didn't strengthen your system, but what you do is just go around killing people. When the economy go down, you still remain the same mindset, remain the same set skill. So you grow maybe, but to a certain limitation because you haven't learned new things during this downtime. ចាអញ្ចឹងបើសិនជានៅក្នុងស្ថានភាពគេហៅថា down time ពេលវេលាដ៏លំបាក hard time អញ្ចឹងគឺយើងអត់បានយកពេលវេលាមកសម្លៀងក្បិតខ្លួនឯងសម្លៀងក្បិតហ្នឹងគឺមានន័យថាម៉េចបង្កើនចំណេះជំនាញបង្កើនអ្វីដូចដែលយើងបានរៀបរាប់មិញអញ្ចឹងយល់ណាចាអញ្ចឹងគឺមានន័យថាយកពេលហ្នឹងយើងអត់បានបន្ថែមជំនាញទៅលើអ្វីដែលយើងត្រូវការប្រកបនោះទេអញ្ចឹងនៅពេលដែលស្ថានភាព hard time ហ្នឹងគឺវាបានល្អប្រសើរឡើងវិញអញ្ចឹងអ្នកយើងមានន័យថាយើងនៅតែបន្តធ្វើសកម្មភាពដដែលបន្តធ្វើសកម្មភាពនៅតែសម្រាប់គ្នាទៅមកទៅវិញយើងអត់ពង្រឹងខ្លួនឯងអត់បន្ថែមអត់សម្លៀងក្បិតខ្លួនឯងនោះអញ្ចឹងនៅពេលដែលស្ថានភាពវាល្អប្រសើរវាអាចនឹងក្រូដែរវាអាចនឹងក្រូប៉ុន្តែនៅក្នុងស្ថានភាពមួយឬក៏ចំណុចមួយដែលគេហៅថាវាមាន limit ចាអញ្ចឹងគឺវាអត់អាចទៅលឿនហើយខ្ពស់ហើយខ្លាំងដូចអ្នកដទៃដែលកំពុងតែយកឆ្លៀតពេលឆ្លៀតឱកាសហ្នឹងអត់ទៅដើរសម្រាប់អ្នកដទៃហើយមកបង្រៀនខ្លួនឯងមកសម្លៀងក្បិតខ្លួនឯងនោះទេមូលហេតុអីបានគាត់អត់អាចទៅលឿនហើយខ្លាំងដូចគេដោយសារតែគាត់sub concern របស់គាត់ឬក៏សកម្មភាពរបស់គាត់ហ្នឹងសកម្មភាពរបស់គាត់ខ្លួនឯងគាត់នៅតែគេហៅថា remain ដដែលនៅធ្វើសកម្មភាពដដែលអញ្ចឹងអត់មានសកម្មភាពណាថ្មីឬក៏អត់មានចំណុចណាខ្លាំងដែលអាចទាញគាត់ទៅឲ្យលឿនដូចគេអ្នកដែលកំពុងតែធ្វើសកម្មភាពឬក៏សលៀងក្បិតទេធម្មតាដូចយើងចូលកាប់ព្រៃអញ្ចឹងក្បិតយើងឆេះដដែលយើងចូលកាប់ព្រៃមិនមកក្បិតដាច់ដូចគេមិនកាប់ដើមឈើឬកាប់អីអញ្ចឹងកាប់ចកាអញ្ចឹងបើយើងនៅតែដដែលយើងមិនមែនទៅដល់កាប់ដាច់មកក្បិតដូចគេណាអញ្ចឹងគេអ្នកសម្លៀងក្បិតមុតហើយគេខ្លាំងគេដឹងថាគេនឹងទៅផ្លូវនឹងបានល្អគេបានសិក្សាសពគ្រប់បែបយ៉ាងអញ្ចឹងនៅពេលដែលគេចូលព្រៃគេទាញមកក្បិតដាច់អត់ចាំបាច់ហត់អីនៅត្រួសត្រាយដូចយើងហ្នឹងមែនអត់ Tola here is recommending a friend like he should watch this if he wants to start a video. Thank you for your comment. អរគុណបងទីតូឡាគឺគាត់បានណែនាំមិត្តភ័ក្តិឲ្យមើលវីដេអូនេះមើល live នេះបើសិនជាគាត់ចង់ចាប់ផ្ដើមនៃមុខជំនួញតខ្លួន business របស់គាត់ចា Yeah, in fact, for people who have an idea of wanting to start their own business, actually to me this is really a good time to start planning. ចាចឹងមានន័យថាសម្រាប់បងណាដែលគាត់ចង់ចាប់ផ្ដើមនៃមុខជំនួញថ្មីឬក៏ចាប់ផ្ដើម business ខ្លួនឯងមុខជំនួញខ្លួនឯងពេលនេះហើយសម្រាប់លោកគ្រូផ្ទាល់គឺគាត់មានគិតថាពេលនេះគឺជាពេលដ៏ល្អដែលយើងត្រូវចាប់ផ្ដើមបង្កើតផែនការក្នុងការមុខជំនួញក្នុងការធ្វើជំនួញរបស់យើងហ្នឹងចា Yeah, because the trend of the economy downturn is now towards okay, I shouldn't say this. Yeah, but then the trend of the economy would go down and then at one point it would start to pick up. So when you start to plan and you start to learn from this point, when the economy start to pick up, it would be a great opportunity for you to be part of the uptrend when you are ready. So this is the time for you to sharpen your tools, to ready to learn what you should learn, and to set up a system to start planning all of these planning. ចាអញ្ចឹងហើយគឺមានន័យថា
ដោយអ្នកទាំងអស់គ្នាដឹងស្រាប់ហើយស្ថានភាពឥឡូវវាថាឥឡូវស្ថានភាពនៅក្នុងពេលដែលលំបាកអញ្ចឹងសេដ្ឋកិច្ចរបស់យើងវារៀងចុះហើយអញ្ចឹងនៅពេលណាដែលសេដ្ឋកិច្ចមានន័យថាសេដ្ឋកិច្ចវាឡើងវិញណា economic វាឡើងវិញអញ្ចឹងវាល្អប្រសើរវិញអញ្ចឹងកំឡុងពេលដែលហ្នឹងនៅពេលដែលយើងឆ្លៀតឱកាសហ្នឹងសម្លៀងកំបិតខ្លួនឯងបង្កើតចំណេះដឹងខ្លួនឯងពង្រឹងខ្លួនឯងមិនថាខ្លួនឯងជាមួយនឹងធីមបង្កើតផែនការឬក៏មុខជំនួយណាដែលយើងបានដៅទុករៀននៅចំណេះជំនាញណាដែលយើងត្រូវតែរៀនត្រូវតែពង្រឹងពេលនោះហើយនៅពេលដែលសេដ្ឋកិច្ចវាល្អប្រសើរនឹងឡើងវិញយើងគឺជាមនុស្សម្នាក់ក្នុងចំណោមអ្នកដែលដើរលឿនហ្នឹងហើយអ្នកដែលគេសេដ្ឋកិច្ចឡើងមកគេមានន័យថាគេខ្លាំងអស់ហើយគេសម្លៀងកំបិតរបស់គេអស់ហើយអញ្ចឹងនៅពេលដែលពេលវេលាមកដល់គេចាប់ផ្ដើមធ្វើយកអញ្ចឹងគឺមានន័យថាយើងកាលណាយើងបានពង្រឹងដូចគេដែរអញ្ចឹងយើងជាមនុស្សម្នាក់នៅក្នុងចំណោមពួកមនុស្សទាំងពូកែទាំងអស់នោះដូចគ្នាដែរចា៎ And this is exactly why we're making this live during this time is that because instead of feeling down, feeling helpless, feeling depressed during this COVID time, why not we take this opportunity to share something positive, to send out the positive vibration to the people who would like to learn more and believe in themselves, so that during this time you strengthen yourself instead of feeling depressed and feeling helpless. How you can strengthen yourself and then to make new plans, to see whatever that is lacking in what you have been doing, and then to improve from there, so that when the time is good and then when we start to pick up again, we are all ready for that. ចានេះក៏ជាមូលហេតុមួយដែលពួកយើងបង្កើតកម្មវិធី live នេះឡើងមកដែរវាជិះវៀងពីការមានន័យថាក្នុងស្ថានភាពដែលទុក្ខលំបាកបែបនេះអ្នកណាក៏គេ affect ដែរមានន័យថាជួបទៅរងឥទ្ធិពលប៉ះពាល់អញ្ចឹងក្រៅពីនៅមានអារម្មណ៍ថា down មានអារម្មណ៍ថា sad មានអារម្មណ៍ថាប៉ះពាល់នេះប៉ះពាល់នោះឬក៏ទទួលរងឥទ្ធិពលអញ្ចឹងចុះគឺយើងក្រៅពីការអង្គុយធ្វើអស់ហ្នឹងតើយើងគួរតែធ្វើសកម្មភាពបែបណាឲ្យកាន់តែល្អប្រសើរនៅក្នុងស្ថានភាពបែបនេះអញ្ចឹងបានយើងបង្កើតកម្មវិធីនេះ live នេះឡើងមកគឺដើម្បីចែករំលែកនៅចំណេះដឹងចែករំលែកនៅអ្វីទៅដល់អ្វីដែលល្អអ្វីដែលមានប្រយោជន៍ទៅដល់អ្នកដែលកំពុងតែទស្សនាទាំងអស់គ្នាថាតើក្នុងស្ថានភាពដែលលំបាកមួយនេះគេហៅថា hard time មួយនេះតើពួកគាត់អាចគួរតែធ្វើយ៉ាងម៉េចដើម្បីសម្លៀងកំបិតរបស់ខ្លួនឯងដើម្បីបង្កើតចំណេះជំនាញរបស់ខ្លួនឯងបង្កើនធម៌ពលដែលវិជ្ជមានគំនិតវិជ្ជមានឬក៏ចំណេះដឹងថ្មីឬក៏ការគិតឲ្យបានរហ័សចំណេះដឹងអ្វីដែលទាំងអស់ដែលបានរៀបរាប់មិញហ្នឹងតើវាគួរតែធ្វើបែបម៉េចដើម្បីត្រៀមខ្លួនរួចជាស្រេចក្នុងការឈានជើងទៅកាន់នៅពេលដែលស្ថានភាពវាល្អប្រសើរវិញយើងត្រៀមខ្លួនរួចជាស្រេចក្នុងការចូលក្នុងដែរក្រៅពីការយកពេលវេលារបស់យើងទៅគិតទៅលើរឿងដែលប៉ះពាល់នឹងរឿងដែលវាអត់សូវមានប្រយោជន៍ទៅដល់យើងចាអញ្ចឹងហើយនៅពេលដែលម្ដងទៀតនៅពេលដែលស្ថានភាពបានរីកគេហៅថាប្រសើរឡើងហើយពេលនោះហើយយើងគឺជាមនុស្សម្នាក់ដែលគេហៅថា ready ត្រៀមខ្លួនរួចជាស្រេចក្នុងការឈានទៅដល់ចំណុចហ្នឹងចា Yeah, so throughout these 3 months, what we learned is more to like mindset, how to strengthen your mindset, and then from how to turn negativity to positivity, leadership skill, communication skill, yeah. ចាអញ្ចឹងមានន័យថាក្នុងកំឡុងពេលនេះទើបយើងដាក់គេហៅថាបង្កើតកម្មវិធី3ខែរបស់យើងហ្នឹងជារៀងធម្មតាគឺយើងមានបង្រៀនតាក់ទងអំពី mindset ផ្នត់គំនិតគឺការផ្លាស់ប្ដូរពីការគំនិតវិជ្ជមានឬក៏អ្វីគ្រប់យ៉ាងដែលតែងតែចូលមកយើងឬក៏អ្វីដែលយើងតែងតែជួបប្រចាំថ្ងៃគេហៅថា facing ហ្នឹងគឺផ្លាស់ប្ដូរពីការគិតអវិជ្ជមានហ្នឹងទៅជាចំណុចវិជ្ជមានវិញហើយតើយើងអាចរៀនចំណេះជំនាញបន្ថែមដូចតាក់ទងជាមួយនឹងការប្រស្រ័យតាក់ទងការគេហៅថា communicating ឬក៏ speaking ឬក៏អ្វីផ្សេងដូចតាក់ទងមួយ leadership តាក់ទងមួយអីក៏ដោយគេហៅថាចំណេះជំនាញទាំងអស់ហ្នឹងអញ្ចឹងបង្រឹងអាហ្នឹងឡើងវិញដូចជានាងខ្ញុំបាននិយាយអញ្ចឹងថាសម្លេងកំបិតរបស់យើងចា And most of all, our main intention here throughout these 3 months is also for people to start to cultivate a mindset of creating win-win instead of a lot of the times it's either win-lose or lose-lose altogether. Right, when business or a co-worker starts to kill the other person, it's like most of the time it becomes lose-lose. ចាអញ្ចឹងហើយគឺជាមានន័យថាក្នុងកំឡុងពេលហ្នឹងអ្វីដែលយើងបានធ្វើទាំងអស់ហ្នឹងគឺជាគេហៅថាយើងកំពុងតែអង្គុយប្រៀបបានដូចយើងអង្គុយបង្កើតកម្មវិធីសំទោសបង្កើតគំនិតគេហៅថាឈ្នះចាបង្កើតគំនិតឈ្នះវាប្រសើរជាជាងការបង្កើតគំនិតចាញ់ឬក៏ចាញ់ឈ្នះដោយសារតែ
ឧទាហរណ៍ថាបើសិនជាយើងជាអ្នកនៅក្នុងធ្វើការនៅកន្លែងធ្វើការការិយាល័យឬក៏យើងជាអ្នកco-worker ជាមួយគ្នាក៏ដោយអញ្ចឹងគឺមានន័យថាយើងបញ្ឈប់សកម្មភាពដែលយើងធ្លាប់ធ្វើឬក៏ធ្វើនិយាយអាក្រក់ពីអ្នកណាម្នាក់នេះនាងខ្ញុំបញ្យល់ឲ្យកាន់តែយល់បន្ថែមណាអញ្ចឹងក្រៅពីការធ្វើសកម្មភាពអស់ហ្នឹងបង្កើតសកម្មភាពចាញ់ឈ្នះឬក៏ចាញ់ហ្នឹងអញ្ចឹងយើងមកផ្លាស់ប្ដូរការគិតយើងមកផ្លាស់ប្ដូរចាប់ដើមពីខ្លួនយើងទៅគឺយើងធ្វើជាមួយនឹងមនុស្សគេហៅថា trade ដូចគ្នាហើយពេលហ្នឹងទៅគឺយើងបង្កើតគំនិតរបស់យើងផ្លាស់ប្ដូរគំនិតរបស់យើងទៅជាតែងតែគិតថាឈ្នះរហូតហើយចា៎ So back to today's lesson, which is the hedgehog concept. All right, as outlined by Mr. Jim Collins, a hedgehog versus a fox. A fox usually they are very sleek hunter, very good hunter. They use very cunning and manipulative way. But in the end, most of the time, foxes would be hunted down as well. ចាអញ្ចឹងគឺមានន័យថាយើងត្រឡប់មកកាន់ប្រធានបទរបស់យើងវិញគឺសត្វកម្មប្រមាជាមួយនឹងសត្វកាញ់ជ្រូកចាអ្វីដែលយើងនិយាយទាំងអស់មិញនេះគឺជាអ្វីដែលសត្វកម្មប្រមាបានធ្វើអញ្ចឹងយើងដូចដែលនៅក្នុងសិភៅគេហៅថាពី Good to Great របស់លោក Jim Collins ហ្នឹងគាត់បាននិយាយតាក់ទងជាមួយនឹងសត្វកាញ់ជ្រូកដែរសត្វកាញ់ជ្រូកគឺជាសត្វមួយដែលពូកែគេហៅថាមានជំនាញខាងប្រមាញ់សត្វប្រមាញ់ចំណីប៉ុន្តែគាត់ក៏មានពេលខ្លះក្នុងការប្រមាញ់និយាយឲ្យងាយស្រួលក្នុងភាសាយើងទោះសត្វនឹងមានជំនាញខាងប្រមាញ់សត្វប្រមាញ់ចំណីខ្លាំងប៉ុណ្ណាក៏ដោយក៏នៅតែមានពេលខ្លះប្រមាញ់អត់បានដែរនិយាយចាឲ្យយល់ក្នុងភាសាយើងចា So instead cultivate a hedgehog concept which is to set up something to first protect yourself and then after that to access to what you are good at or what you think you should improve and then even during bad times during adversity it's time for you to constantly work on yourself to improve yourself and to grow yourself to become stronger and survive ចាអញ្ចឹងបើយើងបើសិនជាយើងប្រើប្រាស់នៃគេហៅថា concept ដោយសត្វកម្មប្រមានោះគឺក្នុងស្ថានភាពដែលពិបាកបែបនេះគឺយើងបង្កើនគេហៅថាបង្កើនភាពការពារចំពោះខ្លួនឯងបង្កើនភាពការពារចំពោះខ្លួនឯងហ្នឹងយ៉ាងម៉េចដូចជាយើងឆ្លៀតឱកាសហ្នឹងយើងយកពង្រឹងចំណេះជំនាញរបស់យើងកាន់តែខ្លាំងទៅយើងកាន់គេហៅថានិយាយឲ្យងាយយល់ទៅគឺមានន័យថាត្រៀមខ្លួនដូចជាស្រេចក្នុងការធ្វើសកម្មភាពដែលថ្មីធ្វើសកម្មភាពដែលមួយដែលរងចាំយើងឬក៏អ្វីដែលយើងបានកំណត់រួចស្រាប់ហើយគោលដៅរបស់យើងហ្នឹងអញ្ចឹងគឺយើងឆ្លៀតឱកាសនៅពេលដែលហ្នឹងពេលដែលពិបាកហ្នឹងគឺយើងបង្កើនចំណេះជំនាញឬក៏សម្លៀងកបិតនិយាយចេះទៅវាងាយយល់ទាំងអស់សម្លៀងកបិតខ្លួនឯងការពារខ្លួនឯងទើបយើងអាចបង្កើតសកម្មភាពឈ្នះនឹងបាន And when you start to cultivate this hedgehog concept and constantly access to your own self, review and have a reflection on your own action and thinking, when you do that enough, and one fine day you will suddenly notice that there is some part inside of you, some area inside of you that you have never accessed to, the creativity part, the strength part, all right, that you have never accessed to, and then suddenly this pop and then great idea, great results would come out. ចាដូចមានន័យថាគេហៅថាសកម្មភាពដូចជាសកម្មប្រមាណដែលបានធ្វើមិនអញ្ចឹងណាអញ្ចឹងមានន័យថាជាមានសកម្មភាពមួយចំនួនដែលយើងអត់បាននឹកដល់ឧទាហរណ៍ថាឥឡូវយើងនិយាយតាក់ទងពី concept របស់សកម្មប្រមាណអញ្ចឹង concept មួយនេះគឺធ្វើឲ្យយើងគេហៅថា access នៅអ្វីដែលខ្លួនយើងមានចំណេះជំនាញឬក៏មានន័យថាចំណង់ចំណូលចិត្តរបស់យើងនិងភាពអ្វីដែលយើងខ្លាំងអញ្ចឹងណា concept របស់សកម្មប្រមាណហ្នឹងគឺមួយអ្វីដែលយើងស្រឡាញ់មួយទៀតអ្វីដែលយើងពូកែអញ្ចឹងគឺដើម្បីឲ្យសកម្មភាពបែបហ្នឹងគឺ access ជាមួយនឹងខ្លួនឯងអញ្ចឹងឧទាហរណ៍ថាយើងមានអស់នឹងហើយអ្វីដែលយើងមានអ្វីដែលយើងខ្លាំងប៉ុន្តែយើងអត់ទាន់បានប្រើក្តីឬក៏យើងអត់ទាន់បានយកវាមកប្រើអស់អញ្ចឹងនៅពេលណាមួយនៅពេលដែលយើងប្រើ concept បែបហ្នឹងទៅគឺអ្វីមានន័យថាវាដូចជាជំនួយឲ្យយើងមួយបន្ថែមទៀតអញ្ចឹងបញ្ចូលនៃចំណេះជំនាញថ្មីឬក៏អ្វីដែលយើងមានហ្នឹងចូលមកកាន់ក្នុងខ្លួនយើងបន្ថែមដើម្បីឲ្យយើងអាចសម្រេចនៃគោលដៅដែលយើងបានកំណត់ហ្នឹង If you wish to study more in depth on this concept, maybe what you can study is like Oku, maybe like Elon Musk, how he
started Tesla, you know, and then Sir Richard Branson, how from missing a flight when he was in the Bahamas, and from there he came up with an idea of having his own airlines. And then even something that I think most people know recently is that how China, you know, from being very silent, working on themselves as a country, and how they slowly take on to become the world leader. You know, these are great examples of a hedgehog concept. So guys, if you think that being cunning, being manipulative, being just win one small thing is great, think about it. What you are losing on a bigger picture. Alright, and like these 3 examples that we have just given to you, study them. Alright, learn from the great people if you want to be great. Instead of going your own way and thinking that you are great, you know, think about it. អញ្ចឹងសម្រាប់បងដែលគាត់ចង់រៀនផ្នែកនេះមានន័យថាចង់ដឹងកាន់តែជ្រៅស៊ីជម្រៅជាងនឹងបន្ថែមទៀតតើតើមួយ concept របស់កម្មប្រមាណហ្នឹងណាតើវិធីសាស្ត្របែបហ្នឹងឬក៏តើអាចរៀនបន្ថែមពីនរណាអញ្ចឹងអ្នកទាំងអស់គ្នាអំបាច់មើលអីច្រើនទេអ្នកទាំងអស់គ្នាអាចទៅរៀនពីម្ចាស់របស់ Tesla ណាគាត់បានបង្កើតនៃមានន័យថារៀនពីគាត់ពីរបៀបគាត់បង្កើតក្រុមហ៊ុនឡានខ្លួនឯងតែឡាន Tesla ហើយមួយទៀត Richard Bandler លោក Richard Bandler ណាគាត់ជាអ្នកតាំងអាចរៀនពីគាត់បានព្រោះអីតាំងពីពេលដែលគាត់ថ្ងៃមួយគាត់ខកខាននៃជើងយន្តហោះហើយគាត់ក៏បង្កើតក្រុមហ៊ុន airline ខ្លួនឯងអាចទៅរៀនពីគាត់បានឬក៏មួយវិញទៀតបាច់មើលអីច្រើនទេមើលតែប្រទេសចិនកាលពីមុនគឺធ្លាប់តែជាប្រទេសមួយដែលគេហៅថាប្រទេសមួយដែល silent សម្រាប់ខ្លួនឯងគឺមានន័យថាចេះsilent កន្លែងហ្នឹងគឺមានន័យថាអត់ត្រូវបានគេទទួលស្គាល់ពេញពិភពលោកនៅឡើយទេអញ្ចឹងណាពីប្រទេសមួយដែលគេអត់ទាន់ស្គាល់គ្រាន់តែធ្វើអីសម្រាប់តែនៅក្នុងប្រទេសរហូតមកដល់ខ្លាយទៅជាប្រទេសមួយដែលគេគ្រប់គ្នាស្គាល់មូលហេតុអីគឺមានន័យថាគឺពួកទាំងអស់ហ្នឹងគឺគាត់សុទ្ធតែប្រើវិធីសាស្ត្រឬប្រើ concept សកម្មប្រមាណនឹងឯងក្រៅពីវិជាជាងពីការយកពេលហ្នឹងមកអង្គុយរៀនខ្លួនឯងឬគិតថាខ្លួនឯងហ្នឹងល្អហើយល្អប្រសើរហើយអត់រៀនចំណេះចំណេញបន្ថែមអត់សិក្សាពីអត់ធ្វើការសិក្សាស្រាវជ្រាវពីពិភពលោកពីអ្វីដែលមានប្រយោជន៍ពីអ្វីដែលយើងអាចជួយយើងបានណាអញ្ចឹងគឺកុំធ្វើបែបហ្នឹងអីអញ្ចឹងក្រៅពីទាំងអស់ហ្នឹងគឺយើងអាចទៅរៀនពីអ្នកដែលគាត់បានធ្វើជោគជ័យរួចហើយគាត់ក៏បានប្រើ concept តាក់ទងគាត់បានប្រើវិធីសាស្ត្រអាសកម្មប្រមាណហ្នឹង concept របស់កម្មប្រមាណហ្នឹងបានគាត់រហូតមកដល់ថ្ងៃហ្នឹងចា៎